យប់នេះ Man U ក្នុងនាមជាក្រុមភ្ញៀវពាក់ឈុតពណ៌ខ្មៅចាប់ផ្ដើម kick out ចេញពីប្រធានក្រុម Bruno Fernandes Bruno Fernandes first half Declan Rice ជះចេញទៅខាងឆ្វេងអុកបាក់ក្បាលអូយអែមណាស់អែមណាស់ហេកប៊ីលអាហេកប៊ីលអើយអែមណាស់ហ្គោនអានេះហ្គោនភ្ញាក់ផងបាល់មិញភ្ញាក់ទេភ្ញាក់ទេហ្គោនមិញនោះ John Lehman នោះហឹម ត្រូវ សូប៊ីមែនឌីខ្សែបំរើសញ្ជាតិអេស្ប៉ាញពូសៀចេញពី account ទៅ account ធំពូ កោះរបស់ក្រុម Arsenal ក្រោះចូលតំបន់គ្រោះថ្នាក់តែតមកក្បាលភ្ងើយពី Patrick Duku ពួកយកបាល់បានពីបុកអាយ៉ូសាកាឈីបបន្តិចចូលអូយមកជើងចូលអូបាកាលេងបានយ៉ាងសងតង់គ្នាសម្រាប់ក្រុមកំភ្លើងធំ Arsenal បើកានាំមុខទៅលើក្រុម Manchester United នៅក្នុងលទ្ធផល1-0បាទបាល់ទាត់ផ្លាតពី Martin Odegaard 1-0បាត់ហើយបាទលោកគ្រូម៉ៃគេអតេតាគឺមិនទាន់សប្បាយចិត្តដល់ឡើយទេអូយើងចាំមើលរូបភាពសារឡើងវិញមើលបាទចាំមើលរូបភាពសារឡើងវិញទាំងអស់គ្នាលោក Michael Carrick មិនទាន់សប្បាយចិត្តទេណែយកមកមើលការក្រោះបាល់មកតែតភ្ងើយមិនដាច់ពីពី Patrick Dogu ធ្លាក់ជាប់ជាមួយនឹង Bukayo Saka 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 ឈីបបន្តិចឲ្យមក Martin Odegaard វ៉លេមកជើងទៅនៅសល់ Gabriel Magalhaes មកបញ្ចប់ទីបានសម្រេចសម្រាប់ Gabriel Magalhaes និយាយមិនទាន់រួចពីមាត់ផងថាតើ Man U អាចធ្វើស៊ីទៅលើអាចសុងសឹកបានទៅលើអឺ Arsenal បានឬក៏អត់ឥឡូវនេះត្រូវបាន Arsenal ស៊ីថែមបាត់ទាត់បាល់ខុយពីអឺ Alessandro Martinez ចាប់ Martinez ចាប់បាត់ទៅហើយកំពុងថាគាត់មកវិញហើយគាត់បញ្ញាប់ live ដែរថ្ងៃនេះមកហើយ counter ពី Brian Mbomo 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 កឹបមួយល្អណាស់ Brian Mbomo ខ្ចីជើងបន្ត Bruno Fernandes អើយអត់ចំគោលដៅទេសម្រាប់ Bruno Fernandes ណែកឹបស្អាតណាស់ពី Brian Mbomo ខ្ចីជើងទម្លាក់មកពី Bruno ដល់កហើយបាទ Bruno Fernandes លេងមកជើងផ្ទះកោងទម្លាក់ត្រង់នេះមិនបានល្អទេលោកគ្រូបែកគេទេតាខឹងមែនតើថាមិនបានបើកឲ្យគេលេងស្រួលស្រួលម្លេះបើកឲ្យគេ counter មកវិញស្រួលស្រួលម្លេះបាទអត់មានបិទមកទៀតឱកាស Bruno អើយ Bruno Fernandes ចាំមើលទាំងអស់គ្នាវ៉ាន់ថាច់ឲ្យមកល្អណាស់ពី Brian Mbomo ទាត់បាល់មិនកើតមែនបញ្ចប់ទីអូចាប់ Gabriel Magalhaes រត់មកស្កាក់បាល់នេះបានមុនថាច់តម្លាក់ខាងក្រោម Zubi Mendy ឲ្យទៅ William Saliba អូតាមបិទពីរនាក់ឯដងបាទមកអូ Brian Mbomo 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 ហ្គោលឡាសូអូលេខផ្លាត់ពីខ្សែការពារហុចដងហុចផ្លែឲ្យខាងក្រុមភ្ញៀវសុទ្ធតាមស្មើ1-1គិតត្រឹមនាទីទី36របស់ក្រុមបាល់របស់ Brian Mbomo ណែខ្សែប្រយុទ្ធនៅតែមានគុណភាពសម្រាប់ Manchester United បាទការលេងផ្លាត់ណែ1 2 1 1ជាមួយនឹង Zubi Mendy ផ្ទះតម្លាក់ស្ទើបាទឲ្យបាល់ខ្ទើយកឹបផុតដៃអ្នកចាំទី David Raya បាទឡើងមកជើងស្ដាំបញ្ចប់ទីបានសម្រាប់តែម្ដងសម្រាប់ Brian Mbomo អូបាល់កាដូកាដូឲ្យបានយ៉ាងល្អទៅឲ្យ Brian Mbomo រកបានគ្រាប់បាល់មានចឹងដែរមានចឹងដែរអាសនលខ្សែការពីអាសនលមានថ្ងៃនឹងដែរអើយអាមានរឿងត្រូវនិយាយគ្នាពេលនេះពេលនេះមានរឿងត្រូវនិយាយគ្នាហើយបាល់នេះមិនដឹងថាលក់មិនដឹងថាទិញទេ Brian Mbomo រកបានមកគ្រាប់បន្ថែមតាមពិតទៅ Telegram ដើរធម្មតាតាបាទ 1 2 ខ្លីៗ Bruno ខ្ចីជើងជំដ Patrick Dugo Goal Oh my god ពី Patrick Dugo វ៉លេមកជើងឆ្វេងនេះចូលទីបានសម្រេចជួយមិនបានទេសម្រាប់ David Raya បើកការនាំមុខទៅលើម្ចាស់ផ្ទះកូនដំរីតូចអាសនលនៅក្នុងលទ្ធផល 2-1ល្អម្លេះពី Patrick Dorgu volley មកជើងទាត់មកជើងឆ្វេងចូលមុំកៅបណ្ដោយបង ពីគ្រាប់ទៅវា អត់ទេមកក្របមកក្របទៀត Bryan Mbeumo អូ Man U ល្អណាស់ 1 2 ខ្លីខ្លីអាយ៉ា វ៉ាប៉លេឌីគ្រូ មរាយអើយទម្រង់លេងទម្រង់លេង Man U គេនេះសាហាវមែនទែននេះតម្លាក់បន្តិចមកបើបាល់ rebound ប៉ះនឹងដីបាល់គឺមិនប៉ះជើងនោះទេ Patrick Dorgu កលៀសមកជើងមកបាល់ភ្លឹបទេប៉ះដៃដឹងជួយដៃស្របដងខ្លួន តិចអត់ឲ្យ តិចអត់ឲ្យអណែលឹបប៉ារ៉ាបាទីឡងចូលដវិតរាយាជួយមិនទាន់ទេ ប៉ះដៃមកមិញ ប៉ះដៃប៉ុន្តែដៃស្របដងខ្លួនតែចាំមើលអាញាកដាឲ្យឬក៏មិនឲ្យ Handball ហើយបាល់មិញគ្រូឆៃវ៉ាគ្រូ មករូបភាព replay ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតចាំមើលមើលអូ Michael Carrick បាល់ដៃ អត់ប៉ះទេ បាល់មិញ ដៃស្របដងខ្លួនអូអាញាកដាឲ្យហើយ No penalty, no VAR, no cancel goal, no cancel goal យោ ងាប់ អូយ Patrick Dorgu No ច្បាប់ហ្គេមថ្មីគឺដៃស្របដល់ខ្លួនគឺគេឲ្យដែរពូគេមិនពិន័យពេលមិនឲ្យមិនដកគ្រាប់បាល់នោះទេដូចអាចជំនាន់យូរ៉ូដែលម៉ាក់ូគូឡាដែលអាល្លឺម៉ង់ទាត់ឡើងចង់ដបុកដៃហ៎មកហើយប្រៃមកទៀតបាត់ហើយ Patrick Dorgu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  ជួយម៉ានេះល្អមែនថ្ងៃនេះបិទ3នាក់ជាប់ Patrick Dorgu កូនប្រេតូចអញវិញ អាយ៉ាកូនដំរីតូចម៉ែមកប៉ះមកប៉ះនេះយល់ចិត្តគ្នាឆុយម៉ៃហើយមកកលៀសដាច់ទៅលើ Jurrien Timber ណាគេមកទៅទៀតហើយ អូធ្លាក់ បីថាលេង set piece ល្អហើយហើយមិនមកប៉ះ Man U ជីចង់រីគិនចឹង ត្រង់ត្រង់នេះទេ អូសាការលើកមកសាជាថ្មី យេ ចុយគូវាមិនសមចូលសោះ ណាប់ហើយ អូយវាគ្មានចូលได้ឆែកមកគូ Back in the game, back in the game. We are back in the game. ស្គាល់កូនប្រេតូចទេ Small elephant. អើយ Mika Verno ងាប់ហើយ ណាប់ហើយស្គាល់ទេ អត់ស្គាល់ទេ អូយម៉ែពូថាបាល់ corner នោះគឺភ្លឹប ចូលមែន ត្រង់ចំណុចនេះត្រង់ចំណុចនេះម៉ែអត់មើលឃើញ Yes, you're right. Because you understand the ball. You know? ដូចបងនិយាយចឹងអានេះអាចថាបោះសំណាងថាបានហ្នឹង បាទសំណាងមែនបាទសំណាងនឹងអាសនលនេះ អញមិនពាក់ទេអាមែនយូនេះ អាយ៉ា ចូលបាទចឹងចូលដែរ ពូយ៉ាត់ Facebook ចាប់ត្រេដោះ ចូលបន្តិចដែរ ចូល ចូលបាយ លេខចូលលេខគេមិន អាសេស្កូមែនមែនជីវិតសេស្កូអាយ៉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 ូបាទជីវិតសេស្កូវាឃ្លៀបានដាច់ នៅស៊ូស៊ូមកគ្រាប់ទីចុងមកក្លាប់ហើយដាក់អូ ឥឡូវយ៉ាងម៉េចហើយអាយមិនជឿចាស់ព្រឹទ្ធាចារ្យពេញ ចេញទេមក Bruno Fernandes Bruno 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 ដូខាងមកឲ្យឱកាសពីខូញ៉ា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 ចូល Oh my God ខូញ៉ាខូញ៉ា The big goal super striker អូយ super sub អូយខូញ៉ាល្អ Good job, good job, my man. មកបាច់ជើងស្ដាប់នេះគឺគ្មានសទេ ត្រង់ចំណុចនេះគ្មានសទេអូ more and more and more 3-2ល្អម្ល៉េះពីរគ្រាប់ហើយក្រៅប្រអប់សម្រាប់ Manchester United កវីក្បាលដូចគោស្រង់តិចហើយកវីក្បាលដូចគោស្រង់តិចហើយខ្សែការពាររបស់កូនដំរីតូច Yeah, now I know small elephant, but now I know small elephant, elephant, small elephant today. យូវាលេខបាក់ខ្លីៗវាសោតជើងវារុញឲ្យវារុញទៅចឹង ជាប់មកបែជំមិនអអធិស្ឋានខូប៊ីម៉ៃណូរុញឲ្យខូញ៉ាផ្ទះកោងលឹបញ៉ាវផ្លក់ អានេះដូច Eder សុតបារាំងយូរ៉ូ ខូញ៉ាខូញ៉ា super sub. Super sub on this day សម្រាប់ Marti Cunha អូ Come on, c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 ome on. តែរ៉េរ៉េដេវីតរ៉ាយ៉ាក៏ได้ធ្វើការធ្ងន់ទៅហើយបន្ទាប់ពីប៉ះជាមួយនឹងកូនអើក្រុមបីសាច់ក្រហម Manchester United. Yes, you know Manchester, you know Prime Manchester United comeback. ឈួតមែនយូនេះវាវាឃើញ មក Jurrien Timber, Declan Rice អ Gabriel Magalhaes អ Ebanchi Easy នាំគ្នាកវីក្បាលដូចគោស្រាំតិចបណ្ដោយថាមិននឹកស្មានថាបាល់នេះវាសុទ្ធចូលមានអាយុអឺCunha Bruno Fernandes អូយទាត់វ៉ាន់ថាច់យកហ្មងគាត់សុទ្ធយកបណ្ដោយ ចូលមុំ ឃើញ David Raya ឡើងមកលងទឹកខ្លួនឯងអុកមកក្បាលអត់អត់អីទេពិតពាំងច្បាស់ឡាសាន់ដ្រូម៉ាទីណេសលោកគ្រូលោកគ្រូពីណីអូយមករុញគ្នាឡើងចង់បាក់កយនួពីណី បាសបាយចេះច្បាប់គេ កយករេណែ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 បាទអឺចំយ៉ាកយករេនេះធ្វើស៊ីឡាសាន់ដ្រូម៉ាទីណេសចេះធ្វើស៊ីទេអត់ចេះចង់បានក្របទេអាកយករេនេះ No ក្របបាល់អត់សុនវាទៅចិត្តឆ្កឹះវិញ ឆ្កឹះកាត់អត់កាត់អាសាកា ណាពីណៃដែរពួកឃើញអត់ពីណៃលោកគ្រូពិតជាសុក្រិតនឹងយុទ្ធធម៌ត្រូវជាខ្សែខាខ្ញុំទាត់ពីសណែលមែនមកមកជើងចុងក្រោយ ចយប្រាយ៉ា បាទជើងចុងក្រោយអញ្ញាកដាសម្រាប់ចិត្តផ្លុំកញ្ចែបញ្ចប់ការប្រកួតអបអរសាទរទៅខាងក្រុមភ្ញៀវគឺបាទបីសាយក្រហម Manchester United យកបាន3ពិន្ទុពីដី Arsenal ដោយលុតម្ចាស់ផ្ទះក្នុងលទ្ធផល3-2បាទការប្រកួតក៏ត្រូវបានបញ្ចប់ខ្ញុំបាទរួមនឹងក្រុមការងារ JJ7 ទាំងអស់ពួកយើងសូមអរគុណបងប្អូនហើយយើងនឹងវិលត្រឡប់មកជួបគ្នានៅក្នុងការប្រកួតក្រោយៗទៀតអរគុណក៏ដូចជាសូមគោរពលាbye bye.